បាទសូមគោរពនិងជម្រាបសួរជូនតដល់ពុកម៉ែបងប្អូនជាទីគោរពនិងទីរាប់អានហើយថ្ងៃនេះបាទខ្ញុំបាទត្រូវបានពឹងពាក់ពីបងសុខាសុខាតន្ត្រីបាទគាត់ខាងម្ចាស់អកកដងណាអកកដងអកកេះណាបងប្អូនណាបាទឥឡូវនេះគាត់ឲ្យខ្ញុំបាទនឹងសបខ្សែឡានរបស់គាត់ដើម្បីធ្វើការលក់បាទ Nissan Frontier បាទ Nissan Frontier ណាបងប្អូនណាឡានថ្មីទៅតែធ្វើផ្លាកលេខឆ្នាំ2010ប្រហែលបាទ2019បាទថ្មីចេះតែម្ដងណាបងប្អូនណាបាទ2019ថ្មីចេះតែម្ដងហើយមិនដឹងថាគាត់លក់ធ្វើអីឬក៏ត្រូវការលុយត្រូវការកាក់អីយ៉ាងណាយ៉ាងណីខ្ញុំមិនសូវបានដឹងច្បាស់ដែរបាទហើយបងប្អូនដែលមានបំណងចង់ប្រើប្រាស់ប្រភេទរថយន្តថ្មីបាទពណ៌ស Nissan Frontier បាទ Nissan Frontier ណាបងប្អូនណាបាទ Nissan Frontier ឥឡូវបងប្អូនមើលទស្សនវិជ្ជាពីខាងក្រៅមកជុំសិនមកបាទបងសុខាតន្ត្រីណាគាត់ផ្នែកខាងតន្ត្រីផ្នែកខាងលេងភ្លេងណាបងប្អូនណាបាទលេងភ្លេងបាទអកកដងតន្ត្រីអកកេះណាបងប្អូនណាបាទហើយឥឡូវនេះបងប្អូនមើលទស្សនវិជ្ជាពីខាងក្រៅទាំងអស់គ្នាណាបាទនេះសំរិយគាត់ដែរមកចេញដំណើរទៅណាទៀតហើយទេបាទមិនដឹងថាទៅលេងនៅណាឯងបាទឥឡូវនេះយើងមើលឡានណាមើលឡានមកចូលរួមមើលទាំងអស់គ្នាណាបាទឥឡូវយើងនេះគឺគូតក្រោយខាងឆ្វេងហើយខាងស្ដាំបាទឥឡូវបងប្អូនមើលណាបាទឃើញថាសាច់ដៃឡាននៅថ្មីមែនទែនណាបងប្អូនណាបាទលាក់លេខ2019បាទឥឡូវបងប្អូនមើលនេះផតស្បែកជូនបងប្អូនមើលនេះនេះនេះបាទអត់ទាន់លាងទឹកក្អែលក្អែលនេះបាទហើយគាត់ចង់លក់ណាបងប្អូនណាបាទឥឡូវនេះបងប្អូនមើលទៅលើស្បកកង់បាទវាទឹកថ្នាំបាញ់និយាយហ្នឹងបងប្អូនណាដឹងថាថ្មីហ្នឹងបាញ់និយាយទឹកថ្នាំស៊ីនបាទស្បកកង់ក៏ថ្មីណាបងប្អូនណាបាទបងប្អូនឃើញចំណាប់អារម្មណ៍បាទតែមកតំណងមកណាបាទតំណងមកបងប្អូនណាឥឡូវយើងមើលក្នុងវាថតក្នុងផ្ទះទៅវារៀងល្ងឹតតិចបងប្អូនសូមអធិស្ឋានណាប៉ុន្តែឡានដឹងថាថ្មីហើយបាទនេះមើលមកបាទឡានដឹងថាថ្មីណាបងប្អូនណាបាទធានាជូនបងប្អូនបាទនេះឯថ្មីចេះណាបងប្អូនណាបាទឡាននេះថ្មីមែនទែនតែម្ដងបាទខាងក្នុងឯក៏ថ្មីមានស្កូតគ្មានអីបន្តិចទេឡានមិនជិះបដ ாய் បងប្អូនណាឡាននេះអត់ជិះបាទហ្នឹងហើយឡាននេះអត់ជិះបដ ாய் ដោយសារតែមើលនេះស្អីគេដៃអកដៃអីនេះបាទជិះទៅលេងភ្លេងម្ដងមកកាលអីហ្នឹងឯងតាមមើលហើយបាទហើយនេះឥឡូវយើងមើលបាំងមុខបាទឡានថ្មីមែនទែនតែម្ដងបងប្អូនចង់ប្រើឡានថ្មីបាទឡានថ្មីបងប្អូនទេមកឃើញលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងទេមកណាបងប្អូនណាបាទលេខអូតូនេះបាទ Nissan Frontier បាទ Nissan Frontierលេខអូតូនេះបងប្អូននេះហ៎បាទហើយខាងក្នុងអីហ្នឹងគេបានតុបតែងឲ្យស្រេចតែម្ដងបាទឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលរួមមើលនៅនេះចុះនេះគេបើកទៅបូលឯណាចេះបងអូនេះបាទឥឡូវយើងចូលរួមមើលទាំងអស់គ្នាណាបាទនិយាយពីសាច់ដែកទឹកថ្នាំអីបងប្អូនណានោះស៊ីនទាំងអស់បណ្ដោយឡាននេះមានន័យថាអត់ត្រូវបានប្រើញឹកញាប់ទេមើលហើយឥឡូវយើងមើលនេះណាកាងឈ្នន់អីមានទាំងអស់ហើយសបកថ្មីចេះតែម្ដងឡាននេះសបកថ្មីចេះតែម្ដងបងប្អូនណាបាទហ
ហើយឥឡូវយើងមើលពីខាងមុខបងប្អូនណាបាទចូលរួមមើលបងប្អូនណាចូលរួមមើលទាំងអស់គ្នាកុំឲ្យខ្ញុំចេះតែថាឡានអត់ថ្មីហងថាថ្មីអីហ្នឹងវាអត់ទេបងប្អូនណាបាទមិនមានដំណងចឹងទេបាទឥឡូវបងប្អូនចាំបន្តិចខ្ញុំបើកដបូលបន្តិចណាបងប្អូនណាអឹបចាំផ្លែតចាំតលឯណាចេះអូនេះបាទអត់ដែលអត់ដែលបានថតទេបងប្អូនណា Frontier អត់ដែលសោះដល់អត់បាទឥឡូវយើងមើលបាទនេះយើងមើលប្លង់ម៉ាស៊ីនរបស់គ្នានេះបាទឥឡូវយើងមើលខ្ញុំថតស្បែកជូនបងប្អូនមើលណាឡាននេះចង់ជម្រាបថាវាអត់បុកអត់ប៉ះអីទេហ្នឹងហើយវាអត់បុកអត់ប៉ះវាឡានសំណុំហ្នឹងប្រភេទឡានសំណុំហ្នឹងបងប្អូនណាបាទ ABS វានេះ ABS បាទឥឡូវបងប្អូនអាចចូលរួមមើលទាំងអស់គ្នាបានច្បាស់ច្បាស់ណាបងប្អូនណាបាទខ្ញុំថតជូនបងប្អូនមើលបានច្បាស់ច្បាស់បាទថាសាច់ដែកឡាននេះវាយ៉ាងម៉េចបាទហើយចំពោះបញ្ហាម៉ាស៊ីនវិញគឺអេមតែម្ដងស្ងាត់ឈឹងបងប្អូនណាមកឆេះស្ទុះអានេះម៉ាស៊ីនធំបងប្អូនណាបាទម៉ាស៊ីន6បាទបាទប្រភេទឡានសាំងណាបងប្អូនបាទបងប្អូនយកទៅប្រើទៅវាស្រួលម៉ាស៊ីនស្ទុះល្អបងប្អូនដែលកំពុងតែបងរ៉ូនីសាន់បាទ Frontier បងប្អូនអាចធ្វើការតំណតងមកឃើញលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងបងប្អូនអាចតំណតងមកណាបាទនេះបញ្ហាដបូលបញ្ហាអីនោះថ្មីបងប្អូនណាអាកស៊ូនេះវិញមើលនោះថ្មីចេះណែនហាប់ឆ្លងតែម្ដងបាទនេះបងប្អូនមើលមកឃើញទេនោះថ្មីចេះតែម្ដងបាទហើយអសិលឋានរបស់គាត់នៅស្រុកមោងឫស្សីណាបងប្អូនណាបាទស្រុកមោងឫស្សីបាទផ្នែកខាងជាងអោះសំទោសបាទផ្នែកខាងគាត់ខាងតន្ត្រីណាបងប្អូនណាបាទហើយចំពោះបញ្ហាគាត់មញ្ញាតវិញគឺ MV ណាគាត់មញ្ញាត MV បងប្អូនណាឡានថ្មីទៅតែយកមកដល់ស្រុកខ្មែរយើងឆ្នាំ2019នេះលើពេលហើយចឹងទៅឡានវានៅទស្សនភាពវានៅថ្មីមែនទែនណាបងប្អូនណាឥឡូវយើងមើលហើយទៅទ្វារខាងស្ដាំណាថ្មីចេះតែម្ដងបងប្អូនណាបាទថ្មីចេះហើយឡាននេះគឺនៅខេត្តបាត់ដំបងយើងបាទហើយគ្រឿងជួគ្រឿងអីអត់មានបែកបាក់ទេបាទគ្រឿងជួគ្រឿងអីហ្នឹងអត់មានបែកបាក់ទេបងប្អូនមើលឃើញនេះហាប់ឆ្លងតែម្ដងបងប្អូនណាឡាននេះមិនជាថាទេឡានរបស់ថ្មីរបស់គេបាទឃើញជាក់ស្ដែងណាថ្មីមែនទែនតែម្ដងបាទពីបាំងពេញណាបងប្អូនណាបាទNissan Frontier ពីបាំងពេញបាទបាទនេះបងប្អូនមើលណាបាទស៊េរីឆ្នាំរបស់វាអានេះឆ្នាំម៉ានស្រូម៉ាស្រូ6មើលឆ្នាំរបស់វាហ្នឹងបងប្អូនណាឆ្នាំវាបាទ0ចលានេះឆ្នាំម៉ាន05បាទបងប្អូនណា05សំទោសបាទច្រឡំ06ទូត5បាទហើយដោយសារតែអត់ទាន់បានបងគុនឆ្នាំមើលអត់ដឹងថាស្នាក់0ប៉ុន្មានអញ្ចឹងសូមអធិស្ឋានបងប្អូនណាបាទហើយឥឡូវនេះយើងមើលទៅយើងមើលទៅលើសាក់ស៊ីមើលអីវាអត់មានច្រេះអត់មានពុកអីណាបងប្អូនណាមើលឃើញទេបាទមានច្រេះអត់មានពុកអីទេបាទហើយយីពីឡានប្រភេទចុងជម្រាបថាប្រភេទឡានថ្មីបងប្អូនណាបាទលោកអ៊ំលោកពូលោកពូបាទចូលចិត្តប្រើបាទជីកទៅញ៉ាំកាហ្វេជីកទៅអីហ្នឹងមកស្រួលណា
មើលទៅវាចុះសំណោមគេប្រភេទឡានហ្វ្រន់ធៀមកពីបាំងពេញនេះបាទបងប្អូនអាចដើរមើលទៅហើយឃើញយ៉ាងណាយ៉ាងណានោះបងប្អូនអាចតំណាក់តំណងមកណាលេខទូរស័ព្ទនៅពីខាងក្រោមហើយក៏សូមជម្រាបដែរថាបើសិនណាបាត់លេខទូរស័ព្ទហើយមានន័យថាឡាននេះគឺត្រូវបានលក់បាត់ទៅហើយណាបាទ Nissan Frontier បាទ05បាទអញ្ចឹងបងប្អូននៅបណ្ដាខេត្តឆ្ងាយឆ្ងាយនោះបងប្អូនអាចតំណាក់តំណងមកណាបាទកាងក្រោយកាងអីហ្នឹងរបស់គេនៅទាំងអស់ឲ្យផ្លាកលេខទៅធ្វើឆ្នាំ2019នេះទេណាបាទទីស្ទឹកមិនទាន់សឹកកង់អស់មួយឈុតផងហ្នឹងបាទមួយឆ្នាំឯងបងប្អូនមើលបងប្អូនអាចឃើញហ្នឹងណាបាទប្រភេទឡាន Nissan នេះផ្ទះរបស់គាត់បងប្អូនណាបាទផ្ទះរបស់គាត់មានត្រាក់ទ័រមានអីចឹងទៅបាទហើយគាត់អ្នកលេងភ្លេងបាទដៃភ្លេងហើយអោបងប្អូនមានចំណាប់អារម្មណ៍បាទការកូនការក្មួយបងប្អូនអាចតំណាក់តំណងមកណាគាត់អ្នកលេងភ្លេងមានទាំងវិឈុតធំអកេះអកដងបាទសម្រាប់ប្រគំនៅតាមកម្មវិធីផ្សេងផ្សេងមង្គលការពាធាបាទឡើងគេឋានប្រកបកូនប្រកបចៅអីបងប្អូនអាចតំណងមកលេខទូរស័ព្ទគាត់ហ្នឹងបាទហើយចង់ទិញឡានគាត់អីបាទតំណងមកណាបាទហើយដូចជាមិនមានអីវែងឆ្ងាយទេបងប្អូនណាបាទជាចុងក្រោយក៏សូមអរគុណសម្រាប់ការមើលនៅវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ហើយក៏សូមជូនពរឲ្យឪពុកម្ដាយបងប្អូនដែលតែងតែមើលវីដេអូរបស់ខ្ញុំបាទនេះឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើននិងសុខសวัสดิភាពទាំងកាយទាំងចិត្តទាំងការធ្វើដំណើរទីចិត្តឆ្ងាយគ្រប់ទីកន្លែងបាទសូមអរគុណសូមជម្រាបលា